បាទបងបងថ្ងៃនេះយើងមកមើលឃ្លាំង007ទាំងអស់គ្នាបាទនេះនៅខាងមុខមាន5តោន Bongo 3ឆ្នាំ015បាទឡានថ្មី Foton បាទ022បាទបាទស្លាកលេខហើយបាទមើលយើងមើលខាងនេះវិញបាទ5តោនបាទម៉ាស៊ីនលៀត Bongo 3 1តោន Porter 2បាទ05ពណ៌ខៀវបាទហើយយើងមកមើលខាងក្នុងវិញបាទអានោះ Porter 2 07បាទ Starex 011ផ្លាកលេខហើយបាទខាងនោះបាទ Starex 010លេងច័ន្ទហើយបាទផ្លាកលេខហើយដូចគ្នាបាទខាងនេះគឺ Isuzu ហើយនិង Mitsubishi បាទរបស់ជប៉ុនបាទនេះគឺ Starex 011បាទគុជហើយបាទផ្លាកលេខហើយម្ចាស់ដើមបាទ Porter 2 07បាទ Bongo 3បាទ06កណ្ដាស់ពុនបាទឡានស្អាតស្អាតបាទ Santa Fe បាទស្អាតហ្គាសសុតម៉ាស៊ីន6បាទស្អាតឡានទៅរៀបចំហើយបាទខាងនោះវិញគឺ Isuzu បាទបាទអូ Hino បាទកង់6កង់10បាទ Isuzu បាទបាទនោះអាមេរិកបាទកង់6បាទ Isuzu បាទនេះក៏ Santa Fe ដែរបាទម៉ាស៊ីន4មួយសុទ្ធបាទបាទយើងមកមើលខាងនេះវិញម្ដងបាទ Starex 02បាទនេះបែនបាទបែនហ្គាសសុទ្ធបាទអានេះ8តោនបាទឡានស្អាតបាទនៅក្នុងឃ្លាំងស្រាប់បាទបងបងអាចមកមើលបាននៅឃ្លាំង007អូតូបាទដែលមានអាស័យដ្ឋាននៅលើផ្លូវហាណូយបាទពោះវត្តក្មួយប្រហែល500ម៉ែត្របាទបាទ8តោននេះ1តោន25បាទទីតាន់បាទកំពូលតាន់ហើយបាទกระดาษពុនបាទ GMC Fuso បាទបាទសូមអរគុណច្រើនបាទ